រឿងអង្គញាជឹមសុករអ៊ូរទាំនឹងការធ្វើទុកបុកម្នេញពីស្នងការខេត្តអញ្ចឹងខ្ញុំអត់ផ្សាយទៀតទេខ្ញុំសង្ខេបខ្លីថារឿងនេះទុកឲ្យអគ្គស្នងការទុកឲ្យក្រសួងមហាផ្ទៃធ្វើការទៅហើយប្អូនស្នងការគាត់ជួបខ្ញុំដែរខ្ញុំនិយាយត្រង់គាត់ជួបខ្ញុំហើយគាត់បានបំភ្លឺផ្ទាល់មកប្រាប់ខ្ញុំហើយគាត់អត់ពាក់ព័ន្ធក្នុងរឿងហ្នឹងទេអញ្ចឹងនរណាពាក់ព័ន្ធនរណាយកលុយនរនងជាប់គុកទៅស្នងការគាត់ថាគាត់អត់មានពាក់ព័ន្ធទេអញ្ចឹងខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងបន្តិចដែរគាត់ជួបខ្ញុំក្រៅផ្លូវការគាត់បញ្ជាក់ប្រាប់ខ្ញុំតែឲ្យគាត់ចេញលិខិតបំភ្លឺជាផ្លូវការគាត់មិនចេញទេគាត់គ្រាន់តែថាគាត់មិនពាក់ព័ន្ធទេបងប្អូនអត់ធ្វើទេអញ្ចឹងខ្ញុំថាឥឡូវប្អូនមិនធ្វើក៏មិនធ្វើទៅខ្ញុំក៏ឈប់ដែរខ្ញុំអត់មាននិយាយពីប្អូនស្នងការនឹងតទៅទៀតទេមិនបាច់ឆ្ងល់ពីខ្ញុំទេហើយប្អូនស្នងការនឹងអត់មានយកលុយមកសូកខ្ញុំទេណាអត់មានអីយកមកសែនខ្ញុំទេខ្ញុំគ្រាន់តែគាត់បញ្យល់អញ្ចឹងខ្ញុំស្ដាប់គាត់ណាខ្ញុំស្ដាប់គាត់ហើយរឿងអង្គញាជឹមសុកការទុកមិនសុកចិត្តទៅប្តឹងអាម៉េចអាហ្នឹងរឿងរបស់គាត់ខ្ញុំអត់ពាក់វិនជាមួយគាត់ទេហ្នឹងខ្ញុំបញ្យល់បងប្អូនឲ្យយល់ប៉ុណ្ណឹងណាខ្ញុំដូចជាមិននិយាយឲ្យតទៀតទេខ្ញុំនិយាយខ្លីតែប៉ុណ្ណឹងបានទេអញ្ចឹងបងប្អូនដែលរងចាំស្ដាប់តាំងប្រមាណហ្នឹងគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា។